ខោបស្រីឌៀនអ្នកស្រែពេលនេះមច្ឆាហាងម៉ូតូទំនើបអឿនតារាគឺបានប្រកាសឲ្យចេញមុខដោះស្រ័យលុយជាង3000ដុល្លារបងប្អូនជាទីគោរពរាប់អានបុគ្គលម្នាក់ឈ្មោះសុគន្ធនៅក្នុងពេលថ្មីថ្មីនេះត្រូវបានមច្ឆាហាងម៉ូតូទំនើបអឿនតារាបានទាមទារលុយរហូតដល់3000ដុល្លារ ក្រោយពេលដែលបររខាងលើបានយកស្រីមកអោបឌៀលអ្នកស្រែថាអ្នកស្រែគ្មានលັດតិភាពសម្រាប់អោបស្រីអ្នកស្រែគ្មានលັດតិភាពនឹងពេលវេលាអោបស្រីដោយខ្លួននោះទេដែលបង្កឲ្យមានការផ្សាបាលនិងចាប់អារម្មណ៍ពេញបណ្ដាញទំនាក់ទំនឹងសង្គមរហូតដល់ការរីកុនយ៉ាងជាបន្តបន្តក្រោយពេលដែលបានលបិតរេនប៉ុន្មានថ្ងៃក៏ស្រាប់តែចេញបកគោរូបនេះឌៀលអ្នកស្រែមួយទៀត ដែលបង្កឱ្យអ្នកប្រើប្រាស់បណ្ដាញសង្គមតិកតឹកក្នុង Facebook ជាច្រើនស្នើឱ្យអ្នកពាក់ព័ន្ធនានាគួរតែអនុវត្តតាមផ្លូវច្បាប់ចំពោះបកគលខាងលើនេះពីព្រោះថានេះគឺជាការដៀលមើងងាយអ្នកស្រែសតស្អាតឥឡូវនេះរឿងរាវកាន់តែផ្ទុះក៏ក្រើករហូតដល់ថ្នាក់ធ្លាយដំណឹងថាបកគលនោះនេះគឺមានការចំភែកបំលមកຈາກហាងលក់ម៉ូតូទំនើបឈ្មោះអឿនតារាដែលមានរហូតទៅដល់ជាង3000ដុល្លារអមេរិកថែមទៀតផង ដូចចំណុចកម្មៃប្រិយមិត្តរបស់យើងរងចាំយឺសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតបុគ្គលអ្នកលក់ធំបាស់ម្នាក់ដែលដើលអ្នកស្រែនិងត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមมันអាចទទួលយកបានទេអស់ពី1ទៅ1អស់ពី1រឿងទៅ1រឿងជាពិសេសបុគ្គលដែលលក់លែងដាក់តាម online ឬក៏លែងមានភាពល្បីល្បាញតាម online តែឯងតែយកអ្នកស្រែយកមកធ្វើប្រធានបត ពីព្រោះថាអ្នកស្រែជាអ្នកទុនខ្សោយជាអ្នកដែលมันមានសមត្ថភាពអាចបដិងបដល់ទៅកាន់ពួកគេបានដូច្នេះពួកគេមិនហ៊ាន डील អ្នកក្រងឬក៏ डील អ្នកណាទេគេហ៊ាន डील តែអ្នកស្រែតែប៉ុណ្ណោះឯបុគ្គលមួយចំនួនដែលចូលចិត្តយកមុខតែអ្នកខាងក្រៅឥឡូវនេះស្ងាត់ឈឹងដោយចោលលួចសេះពីព្រោះថាពួកគេអាចធ្វើបានតែជំពួនអ្នកក្រទៅលើផ្លូវច្បាប់ប៉ុន្តែជំពួនអ្នកមានលុយ គោគេស្ងាត់អោយឈឹងគឺមិនដឹងថាទៅធ្វើអីយ៉ាងណាក៏ដោយរឿងរ៉ាវដូចដែលបងប្អូនបានជ្រាបហើយកាលពីពេលថ្មីៗលើបណ្ដាញសង្គម TikTok អ្នកទើបតែត្រូវបានមហាជនរីគុណຫຼັງស្ពឹកមុខម្ដងរួយទៅហើយរឿងដៀលអ្នកស្រែគ្មានលុយទីញទូរេនហូបយ៉ាងណាក៏ដោយបន្តពពីចេញវីដេអូនេះភ្លាមអ្នកប្រ៥ប្របបណ្ដាញសង្គមទទួលយកអត់បាន នឹងស្អប់តាកតងជាមួយនឹងយុវជនខាងលើនឹងត្រូវបានមច្ចាក្រុមហ៊ុនបញ្ចុះពីការងារភ្លាមៗ។ដូច лай មានរឿងផ្ញាក់ផ្អល់បន្ថែមទៀតក្រៅពីដែលបារោះលក់ធុងបាម្នាក់ដែលប្រាស្រ័យពីសម្ដេចឌៀលប្រមាតជេរមកលើអ្នកស្រែថែមទៀត។នៅក្នុងវីដេអូនោះបារោះនោះដែលត្រូវបានខេស្កល់ថាជាអ្នកលក់ធុងបាពួកគេហ្នឹងឯងដោយដេញអោបស្រីហើយលើកឡើងថាពួកអាសំរែគ្មានពេលដេញអោបស្រីដូចជាខ្លួនឡើយ។ ហើយពួកអាសម្រែមើចេះតែមើថៃគូក្របីតែប៉ុណ្ណោះមិនដែលបានស្គាល់ដេញអបស្រីដូចជាខ្លួនហើយយ៉ាងណាក៏ដោយមិនខខអីពីបរោះខាងលើនោះទេបន្ទော်ពីឌៀលអ្នកស្រែនឹងបង្ហោះវីដេអូឲ្យស្រាប់តែមហាជនចូលរីគុណភ្លុកទឹកភ្លុកដីនឹងមានអ្នកខ្លះបានสนมពឲ្យសមត្ថកិច្ចធ្វើការខ្វាត់ខ្លួនពួកគេយកមកអបរំណែនាំនឹងដកក ael ចាញ់ប៉ុន្តែរហូតមកទល់នឹងពេលនេះ តាំងសមត្តកិច្ចតាំងបុគ្គលមួយចំនួនដែលតែងតែប៉្តឹងចំបីខ្មៅគឺស្ងាត់ឲ្យឈឹងបើយើងនិយាយទៅប្រហែលជាគេធ្វើបានតែអ្នកក្រទេមើលទៅគេធ្វើតែសម្រាប់តែពេលយប់ប៉ុន្តែឥឡូវនេះស្ងាត់ឈឹងដោយសារតែពួកគេមានមុខមាត់ហើយអញ្ចឹងឡើងត្រូវការយប់ទៀតហើយដូចចំណោព័រមីននេះមានប៉ុណ្ណឹងដើម្បីទៅទัวបាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like